តោះ Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នា។ថ្ងៃនេះមកជួបគ្នាជាមួយវីដេអូថ្មីក្នុង Channel របស់ខ្ញុំទៀតហើយហើយវីដេអូនេះខ្ញុំមកដកលុយទៀតហើយពីហ្គេមចេញថ្មីគឺហ្គេម Crazy Rocks អ្នកទាំងអស់គ្នា។ហើយចំពោះការដកលុយគឺនៅក្នុងនៅចុងវីដេអូអ្នកទាំងអស់គ្នា។មុននឹងដកលុយខ្ញុំធ្វើការមកប្រាប់ខ្លះៗពីការបំពេញ mission ដើម្បីដកលុយបំពេញ mission ប្រចាំថ្ងៃអ្នកនរគ្នាហើយនេះវាអាហ្នឹងវាត្រូវការចាំបាច់យើងលេងបំពេញ mission វាប្រចាំថ្ងៃហើយចំពោះការលេងហ្គេមអ្នកទាំងអស់គ្នាកុំលេងច្រើនអីខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាលេងត្រឹមបំពេញ mission វាប្រចាំថ្ងៃតាមវីដេអូខ្ញុំណែនាំទៅអ្នកទាំងអស់គ្នា។ព្រោះហ្គេមនេះគឺមិនងាយដកលុយទេ។វាអាលុយច្រើនច្រើនហ្នឹងគឺមិនងាយដកទេវាស្រួលដកតែត្រឹមលុយអាលុយយើងបំពេញ mission វាប្រចាំថ្ងៃអ្នកនរគ្នាហើយខ្ញុំឲ្យអ្នកនរគ្នាលេងត្រឹមបំពេញ mission ប្រចាំថ្ងៃហ្នឹងទៅបានហើយព្រោះអីវាលេងលឿនហ្នឹងក៏វាមិនបានលុយលឿនហ្នឹងដែរដោយសារវាមានលក្ខខណ្ឌរបស់វាអ្នកនរគ្នាហើយវីដេអូដកលុយគឺនៅចុងវីដេអូអ្នកគ្នាអ្នកគ្នាសម្រាប់អ្នកនរគ្នាអត់ចង់ដឹងអឺអ្នកអ្នកទាំងអស់គ្នាយល់អ្នកគ្នាអាចខាវីដេអូនេះបានហើយអ្នកឥឡូវខ្ញុំមកដកលុយកន្លែងនេះគឺដក34សេនអ្នកទាំងអស់គ្នា34សេនអាមុនខ្ញុំដក24សេន43សេន47សេនហើយខ្ញុំដកនេះដូចជាថ្ងៃទី9អ្នកទាំងគ្នាប៉ុន្តែដោយសារខ្ញុំរវល់អត់សូវអត់បានចេញវីដេអូយ៉ាងហើយខ្ញុំសុំធ្វើការចេញតែថ្ងៃទី10ហើយប្រហែលម៉ោង10មក ម៉ោង10 11យប់នេះហើយខ្ញុំចេញវីដេអូហើយអ្នកគ្នាទៅការលេងហ្គេមគឺលេងស្រួលទេខ្ញុំជឿថាអ្នកនរគ្នាអាចលេងបានអ្នកគ្នាគ្រាន់តែបាញ់តាមហ្នឹងទៅអ្នកគ្នាមើលត្រួសត្រួសទៅព្រោះអីវាជាហ្គេមហ្គេមមិនចាំបាច់ពន្យល់ច្រើនអីទេការបំពេញ mission ក៏មិនចាំបាច់ពន្យល់អីច្រើនទេខ្ញុំជឿថាអ្នកនរគ្នានឹងដឹងហើយចំពោះការ mission អ្នកនរគ្នា mission វាគឺយើងលេងរាល់ថ្ងៃគឺបំពេញមួយថ្ងៃយើងមើលវីដេអូ5ពាណិជ្ជកម្ម5ហើយអាវីដេអូសរុបនោះដូចជា10ទេអ្នកនរគ្នាហើយលេងឲ្យបានមួយថ្ងៃ30ហ្គេមទៅគឺវីដេអូវាបំពេញ mission គ្រប់ហើយចំពោះខ្ញុំគឺលេងបំពេញ mission គ្រប់ហើយគឺខ្ញុំឈប់លេងហើយខ្ញុំទៅលេងហ្គេមមួយផ្សេងទៀតដូចជាហ្គេម Speedman B-Man ប៉ុន្តែហ្គេម B-Man វាក្រដកលុយបានណាអ្នកនរគ្នាខ្ញុំឥឡូវខ្ញុំចង់ឈប់លេងហើយគឺហ្គេម B-Man ខ្ញុំចង់ឈប់លេងហើយខ្ញុំលេងតែហ្គេម Speedman ហើយនិងហ្គេម Crazy Rocks នេះទេគឺវាឆាប់ដកលុយបានខ្ញុំដកលុយសឹងតែរាល់ថ្ងៃចំពោះអ្នកតាមដានវីដេអូរបស់ខ្ញុំក្នុង channel របស់ខ្ញុំគឺគាត់ដឹងហើយ channel របស់ខ្ញុំចេញវីដេអូគឺចេញវីដេអូដកលុយតែម្ដងហើយខ្ញុំដកបញ្ជាក់ខ្ញុំដកអត់ដែលបានច្រើនដូចគេទេចំពោះបងបងគាត់ធ្វើ channel YouTube និង Facebook និងអី page របស់គាត់អីគឺដកបានច្រើនមែនតើប៉ុន្តែសម្រាប់ខ្ញុំមួយគឺដកតិចតិចទេប៉ុន្តែវាគ្រាន់បើដែរយើងសន្សំគ្នាហ្គេម Crazy Rocks នេះខ្ញុំដកបានរៀងច្រើនដូច1រៀលជាងអញ្ចឹងទៅហ្គេម Speedman 1រៀលជាងអញ្ចឹងទៅហ្គេម B-Man 1រៀលជាងអញ្ចឹងទៅហើយអ្នកគ្នា download លេងនិង comment ហ្នឹងទៅគឺទទួលបាន1ដុល្លារភ្លាមភ្លាមអ្នកគ្នាហើយនេះឥឡូវគឺលុយ34សេនរបស់យើងគឺវាចូលនឹងគណនី PayPal របស់ខ្ញុំហើយគឺនៅថ្ងៃទី10ម៉ោង6 6ព្រឹកណាអ្នកនរគ្នាគឺចំនួន